ថ្នាក់ដឹកនាំក្រសួងមហាផ្ទៃអញ្ជើញដាក់កម្រងផ្កានៅវិមានឯករាជ្យនៅថ្វាយកម្រងផ្កាគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោនកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ ថ្នាក់ដឹកនាំក្រសួងមហាផ្ទៃអញ្ជើញដាក់កម្រងផ្កានៅវិមានឯករាជ្យនៅថ្វាយកម្រងផ្កាគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោនអាយដាមសកសិដ្ឋារលេខាធិការប្រចាំការក្រសួងមហាផ្ទៃតំណាងដល់ខ្ពង់ខ្ពស់សម្តេចក្រឡាហោមសុខីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនារាសៀថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2026បានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់ក្រសួងមហាផ្ទៃព្រមទាំ
ការប្រារព្ធពិធីបុណ្យរំលឹកថ្ងៃឯករាជ្យជាតិ9វិច្ឆិកាខួបលើកទី68 9វិច្ឆិកា1953 9វិច្ឆិកា2021នេះឯកឧត្តមសកសិដ្ឋាតំណាងដល់ខ្ពង់ខ្ពស់សម្ដេចក្រឡាហោមសុខីងក៏បានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់ក្រសួងមហាផ្ទៃព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនិងនគរបាលជាតិនៃក្រសួងមហាផ្ទៃចូលរួមដាក់កម្រងផ្កានៅវិមានឯករាជ្យដើម្បីគោរពវិញ្ញាណក្ខន្ធយុទ្ធជនយុទ្ធនារីវីរៈបុរសអ្នកស្នេហាជាតិដែលបានពលីជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនជាមួយគ្នានេះផងដែរឯកឧត្តមរដ្ឋលេខាធិការប្រចាំការនិងគណៈប្រតិភូជាន់ខ្ពស់ក្រសួងមហាផ្ទៃព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនិងនគរបាលជាតិនៃក្រសួងមហាផ្ទៃទាំងអស់ក៏បានអញ្ជើញថ្វាយកម្រងផ្កាគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋដើម្បីថ្វាយព្រះរាជកុសលនិងរំលឹកដឹងគុណពីព្រះរាជបេសកកម្មដើម្បីជាតិមាតុភូមិនិងប្រជារាស្ត្រខ្មែរនិងព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបិតាឯករាជ្យជាតិព្រះបរមរតនកោដ្ឋដែលព្រះអង្គបានលះបង់ព្រះកាយពលនឹងព្រះបញ្ញាញាណយ៉ាងឃ្លាវឆ្លាតបំផុតធ្វើការតស៊ូក្នុងក្របខ័ណ្ឌនៃព្រះរាជបូជនីយកិច្ចដើម្បីទាមទារឯករាជ្យដ៏ពិតប្រាកដនៅកម្ពុជាឲ្យរួចផុតពីអាណានិគមនិយមបារាំងអស់ជិតមួយសតវត្សរ៍90ឆ្នាំបានពេញលេញមកវិញនាឆ្នាំ1953កម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិធឺម៉ារីក plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ទ្វេដងមុកគូណាជំនួយខួរក្បាលបំបាត់ stress ពេញលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដងបាននិងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត